សូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងក្តៅក្តៅតែម្ដងចាស់គំរូល្អកំពូលតារាចម្រៀងប្រៀបសុវត្ថិនិងក្រុមគ្រួសារបានចូលរួមកសាងសាលាជូនប្រិមិត្តច្បាស់ជាបានស្គាល់ពីតារាចម្រៀងលោកប្រៀបសុវត្ថិអលោកគឺជាតារាចម្រៀងមានភាពល្បីល្បាញខ្លាំងប្រចាំព្រះរាជាណាចក្រកម្ពុជាដោយឡែករឿងដ៏គួរឲ្យចាប់អារម្មណ៍ជាងនេះទៅទៀតនោះកាលពីថ្ងៃទី8ខែមករាឆ្នាំ2019កន្លងទៅនេះលោកព្រៀបសុវត្ថិព្រមទាំងក្រុមគ្រួសាររបស់លោកបាននាំគ្នាទៅដល់សាលាបឋមស្វាយដែលស្ថិតនៅក្នុងខេត្តព្រៃវែងដោយលោកនិងកូនកូននិងភរិយាលោកបានចុះទៅជួយឧបត្ថម្ភកសាងសង់ថ្នាក់រៀនដល់សាលាបឋមសិក្សាស្វាយនៅក្នុងភូមិស្វាយកំពង់សឹងស្រុកព្រះស្ដេចខេត្តព្រៃវែងនេះហើយជាទឹកចិត្តរបស់លោកនិងក្រុមគ្រួសារដែលមានទឹកចិត្តល្អជួយដល់សង្គមជាពិសេសអាចជួយដល់ក្មេងៗដែលពួកគេកំពុងសិក្សានៅក្នុងសាលារៀននោះដែលមានសភាពចាស់ផងដែរចាប់ប្រិមិត្តនឹងហៅថាលោកព្រៀបសុវត្ថិគឺជាតារាល្បីប្រចាំប្រទេសកម្ពុជាយើងជាង2ទសវត្សរ៍ទៅហើយមិនត្រឹមតែប៉ុណ្ណោះមិនត្រឹមតែរូបលោកទទួលបានប្រជាប្រិយភាពនោះទេសូម្បីតែកូនកូនទាំង3នាក់របស់លោកក៏មិនចាញ់លោកប៉ុន្មានដែរហើយអ្វីដែលកាន់តែកោតសរសើរនៅទឹកចិត្តរបស់លោកនោះគឺបានបរិច្ចាគថវិកាផ្ទាល់ខ្លួនមកសាងសង់សាលារៀនជូនដល់សិស្សចាស់សាលាក្មេងទូចទូចដែលកំពុងតែខ្វះខាតហើយសភាពសាលានោះគឺមានចាស់រៀងចាស់ទ្រុឌទ្រោមទៅហើយនេះគឺជាទឹកចិត្តដ៏ល្អប្រពៃមួយរូបដល់តារានេះដែលតារាផ្សេងៗទៀតគួរតែមានចិត្តចែករំលែកចាស់ទូចទូចដើម្បីឲ្យសិស្សានុសិស្សក្មេងៗដែលកំពុងតែខ្វះខាតចំនួនក្រោយបានបន្តការសិក្សាឲ្យរៀនបានខ្ពង់ខ្ពស់ហើយអាចជួយអភិវឌ្ឍប្រទេសយើងមួយកម្រិតបន្ថែមទៀតផងដែរតាកតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងលើ FB Daily News របស់នេះខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រៅក្តៅផ្លេចផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នេះខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពីសម្ដីត្រង់ណាមសំរុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាស់សូមអរគុណសូមជម្រាបលា